ជនជាតិចិនមួយរូបដែលគេសង្ស័យថាបានដំណើរការ scam online នៅក្នុងប្រទេសកម្ពុជាហើយមានពាក់ព័ន្ធជាមួយនឹងការសម្លាប់និស្សិតកូរ៉េខាងត្បូងមួយរូបនោះឥឡូវនេះទៅបានចាប់ខ្លួនហើយបាទប៉ុន្តែគឺមិនមែននៅក្នុងប្រទេសកម្ពុជាទេគឺចាប់ខ្លួននៅក្នុងបាទផ្ទះវិឡាសកម្មស្កាយរបស់គាត់មួយនៅក្នុងប្រទេសថៃឯណោះទៅវិញបាទនៅក្នុងប្រទេសថៃនេះបើយោងតាមអាជ្ញាធរបាននិយាយបាទជនសង្ស័យហ្នឹងគឺគេមានឈ្មោះថាហាន់ម៉ូបាទទៅបានចាប់ខ្លួននៅក្នុងខេត្តប៉ាតាយានៅតំបន់ប៉ាតាយាបាទដោយក្រុមសហការគ្នារវាងអាជ្ញាធរកូរ៉េជាមួយនឹងថៃបាទដែលបង្កើតឡើងក្រោយពីបានរកឃើញសាកសពរបស់និស្សិតរូបនោះនៅក្នុងប្រទេសកម្ពុជាបាទហើយបណ្ដាលដែលបានបណ្ដាលឲ្យមានការខឹងសម្បាជាអន្តរជាតិហើយនៅពេលដែលមានរឿងនឹងកើតឡើងគឺខាងកូរ៉េខាងត្បូងគាត់បានបង្កើតក្រុមការងារមួយដែលសហការជាមួយនឹងកម្ពុជាជាមួយនឹងថៃដើម្បីតាមរកឃាតករដែលសម្រាប់និស្សិតនោះដើម្បីដោះស្រាយបញ្ហានោះបាទអញ្ចឹងគឺឥឡូវរកឃើញហើយគឺនៅក្នុងប្រទេសថៃឯនោះទៅវិញទេបាទនៅក្នុងប្រទេសថៃឯនោះទៅវិញទេហើយក៏ខាងកម្ពុជាក៏មានការសហការដដៃដុតជើងណាក៏ប៉ុន្តែរកមិនឃើញបាទឃើញនៅថៃបាទហើយរំលឹកប្រវត្តិទីគឺនិស្សិតរូបនោះគេឲ្យឈ្មោះដឹងតែឈ្មោះនិស្សិតប៉ាកអាយុ22ឆ្នាំបាទត្រូវបានគេបោកប្រាស់យកមកធ្វើការនៅក្នុងតំបន់ scam online ក៏ប៉ុន្តែមិនដឹងជារឿងកើតឡើងយ៉ាងម៉េចក៏បាទបានស្លាប់ហើយគេរកឃើញសាកសពហ្នឹងនៅជិតភ្នំបូកគោកាលពីថ្ងៃទី8ខែសីហាឆ្នាំមុនបាទដែលបានស្លាប់នៅទីនោះបាទគឺរកការធ្វើទារុណកម្មផងដែរនេះបើយកតាមសេចក្តីរាយការណ៍អញ្ចឹងដូច្នេះទំព័រនឹងមួយបានបិទហើយយើងឃើញហើយថាបាទរវាងជនដែលប្រតិបត្តិការ scam online ហ្នឹងគឺគាត់ប្រើប្រាស់ទាំងកម្ពុជាទាំងថៃបាទធ្វើជាមូលដ្ឋានរបស់គាត់បាទគាត់ទៅសម្រាប់យកលុយយកកាក់ទៅដាក់នៅថៃនៅទិញផ្ទះទិញឲ្យទំនើបនៅទីនោះបាទអញ្ចឹងនេះគឺជាព័ត៌មានចុងក្រោយដែលខ្ញុំជម្រាបជូនប្រិយមិត្តទាំងអស់គ្នាហើយអរគុណច្រើនប្រិយមិត្តដែលបានចូលមកតាមដានស្ដាប់ព័ត៌មាននេះហើយយើងនឹងជួបគ្នានៅក្នុងកម្មវិធីបច្ចុប្បន្នភាពអាមេរិកាំងបាទសូមអរគុណសូមជម្រាបលា